ថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកនរគ្នាអំពី extension មួយដែលអាចឲ្យយើងប្រើប្រាស់ជាមួយនឹង Github ដែល Github ភាគច្រើនអ្នកដែលសរសេរ code គឺគាត់ស្គាល់វាហើយគឺកន្លែងបណ្ដុំទៅដោយ code open source ជាមួយនឹង library ឬក៏ framework ដែល open source ហ្នឹងគឺស្ថិតនៅក្នុង Github អញ្ចឹងភាគច្រើនគឺយើងបើយើងចូលចិត្តមើល code អញ្ចឹងយើងឧស្សាហ៍ចូលមកក្នុង Github ឬក៏ version source control ផ្សេងទៀតដែលអាចឲ្យយើងធ្វើការមើល code បានអញ្ចឹងដូចក្នុងនេះទីហោថា repository របស់ Laravel អញ្ចឹងយើងចង់មើល code អីយើងតែងតែចូលទៅក្នុង folder ឬក៏អាចបើក file អីមួយដើម្បីមើលតើ content នៅក្នុង file ហ្នឹងគេសរសេរអីខ្លះតោះមកបើយើងចង់ចាក់ចេញទៅវិញយើងអាច navigate back ទៅវិញប៉ុន្តែវាមានភាពពិបាកបន្តិចក្នុងថាយើងអត់អាចមើលបាន file ទាំងអស់ឬក៏វារៀងយឺតចុះឧទាហរណ៍ថាយើងអាចធ្វើការមើល file ដូចជា file explorer តើវាងាយស្រួលយ៉ាងម៉េចអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអំពី extension មួយអញ្ចឹង extension នេះអាចឲ្យយើងមើល file ដូចជា file explorer អញ្ចឹងដូចយើងបើកនៅក្នុង IDE អញ្ចឹងនេះប្រៀបធៀបដូចយើងបើកproject មួយនេះនៅក្នុង IDE អញ្ចឹងយើងអាច navigate file ទៅមើលបានយើងមាន app មាន console មាន exception យើងមាន folder ទីហោនៅក្នុងនេះយើងមានចង់ preview file app PHP យើងចុចទៅលើ file ហ្នឹងយើងអាច pin អាច sidebar នេះជាប់យើងអាចមើល code បានយើងអាចទីហោថាខ្ញុំចង់ទៅមើល composer JSON នេះអញ្ចឹងយើងអាចចុចមកវា load file នេះមកអញ្ចឹងយើងងាយស្រួលក្នុងការ navigate file នៅក្នុងGitHub យើងអាចងាយស្រួលមើល file បានអញ្ចឹងឥឡូវ plugin នេះអ្នកនរគ្នាអាចប្រើប្រាស់បានដោយ free plugin នេះមានឈ្មោះថា octo3 យើងវាយ octo3.io មកអ្នកនរគ្នាចូលមើលនៅក្នុងនេះយើងឃើញមាន interface ដូចអ្វីដែលខ្ញុំបានបង្ហាញអញ្ចឹងក្នុងនេះវាមាន pricing ឬក៏ start free trial អញ្ចឹងចំពោះ pricing មិនមែនថាយើងត្រូវតែបង់លុយយើងអាចប្រើបានទេវាមាន free version អាចឲ្យយើងប្រើបានគ្រាន់តែវាមាន feature មួយចំនួនដែលវាលក្ខណៈត្រូវការបង់លុយមានដូចជា dark mode ត្រូវការយើងអាច search file បានបើសិនបើយើងទិញ enterprise តែបើយើងប្រើ free គឺវាមាន limited feature អញ្ចឹងអ្នកនរគ្នាអាច download បានយើង scroll មកក្រោមទៅអញ្ចឹងនៅកន្លែងនេះក្នុងករណីអ្នកនរគ្នាប្រើ free អញ្ចឹងយើងអាចប្រើបានជាមួយនឹង Chrome Firefox ឬក៏ Opera បើចំពោះបើសិនបើយើងទិញវាអាចមានលើសជាមួយនឹង Safari អញ្ចឹងបើយើងប្រើ free អត់អាចប្រើជាមួយនឹង browser Safari បានទេអញ្ចឹងបើសិនអ្នកនរគ្នាឧទាហរណ៍ថាប្រើ Chrome អញ្ចឹងយើងចុចលើ Chrome ទៅយើង install plugin ហ្នឹងទៅគឺយើងអាចប្រើប្រាស់នៅក្នុង GitHub នេះបានហើយអញ្ចឹងទៅពេលដែល install ទៅវា load មកនៅកន្លែងនេះអញ្ចឹងវា load នៅក្នុង browser របស់យើងអញ្ចឹងអ្នកនរគ្នាអាច navigate បានអញ្ចឹងខ្ញុំសង្ឃឹមថា extension មួយនេះអាចជួយអ្នកនរគ្នាក្នុងការងាយស្រួលស្វែងរក file យើងអាចbrowse តាម folder ណាមួយងាយស្រួលក្នុងការ folder nested ច្រើនយើងអាចងាយស្រួលក្នុងការរក file បាន